បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករទាំងអស់ដែលនិយមនឹងចូលចិត្តបាទតាមដានផ្នែកការចិញ្ចឹមបក្សីបាទបាទក៏ដូចជាចូលចិត្តនៅក្នុងការចិញ្ចឹមសត្វផ្សេងផ្សេងជាលក្ខណៈគ្រួសារកសិកម្ម400សូមធ្វើការឡាយអំពីរបៀបនៅក្នុងការលាងសម្អាតឱសថបាទធម្មជាតិបាទសម្រាប់ធ្វើជាឆ្នាំបាទសម្រាប់ព្យាបាលជំងឺមានបានច្រើនប្រភេទបាទដែលយើងអាចតាមដោះបានជាលក្ខណៈគ្រួសារបាទហើយយើងអាចឆ្នៃនិងកែធ្វើណានៅតាមគ្រួសាររបស់យើងមួយរៀងខ្លួនហើយនេះគឺកន្លែងរៀបចំតឡើងថ្មីមួយខ្នងទៀតហើយបាទហើយនេះត្រៀមអស់ហើយធ្វើហើយបកគោទៅសបាទអត់ដឹងថាមិនឯងឡាយជាប់ជាប់តាក់តាក់ណាបាទនេះគឺធ្វើទៀតទាំងអស់ចូលជិត50គីឡូណាបាទទាំងអស់ចូល50គីឡូបាទហើយនៅថែម50គីឡូទៀតនៅថ្ងៃបន្តទៀតបាទអញ្ចឹងយើងធ្វើម្ដងប្រើបានរាប់ឆ្នាំហើយសម្រាប់បងបងខ្លះគាត់ចែកយកទៅប្រើបន្តទៀតណាតាមការកម្មងខ្ញុំសុំឡាយតែមួយផ្លែទេប្រហែលជា10នាទីទេចប់ប៉ុណ្ណឹងលៀងហើយគឺបាត់ឡាយហ៎បងណាបាទនេះគឺជាឱសថធម្មជាតិដែលយើងផ្សំទៅតាមគោលការណ៍ធម្មជាតិហ្នឹងបាទដាំដុះខ្លួនឯងទេបងណាបាទដាំដុះខ្លួនឯងទេឱសថទាំងអស់ហ្នឹងអត់មានចំណាយលុយនៅក្នុងការទិញទេបាទហើយយើងព្យាបាលមន់បកាយស័ក្តិសិទ្ធិមែនតើបងណាបាទបកាយស័ក្តិសិទ្ធិមែនតើព្យាបាលច្រើនមុខបងណាបាទព្យាបាលបានច្រើនមុខបាទនេះរៀបចំតឡើងថែម2អគារទៀតហើយបងចប់យើងតឡើងថែម2អគារទៀតនេះបាទតឡើងថែមអគារនេះជាប់ពីនេះមកដល់នេះតអនុបកូលត្រៀមទៀតធ្វើនៅខាងនេះទៀតតឡើងខាងនេះទៀតមកណាបាទត្រៀមតឡើងបន្តទៀតបាបាទសួស្តីបងប្អូនសួស្តីសម្រាប់បងដែលនិយមចូលចិត្តណាស្រឡាញ់ផ្នែកកសិកម្មហើយថ្ងៃនេះគឺធ្វើដំណើរទៅខាងខេត្តកញ្ចេះទៀតហើយទៅមើលបងដែលគាត់ស្រឡាញ់ត្រង់ធំធំមែនតើនៅខាងកញ្ចេះហើយគាត់ទើបតែចាប់ផ្ដើមរៀនទេប៉ុន្តែគាត់ត្រៀមដាក់មេពូចំនួនមួយកន្លែងចំនួន200មួយកន្លែងចំនួន100ជាងហើយទៅមើលទីតាំងគាត់ហើយគាត់នឹងបញ្ជាទិញមន់ពីកសិកម្ម100យកទៅដាក់ដែរសម្រាប់មេបាពូចបាទអញ្ចឹងទៅកញ្ចេះល្ងាចនេះបាទអ្នកនៅកញ្ចេះបាទចាំជួបគ្នាហើយសម្រាប់បងដែលគាត់រៀនបកងនៅកញ្ចេះគឺជួបគ្នានៅកាហ្វេមុខអេស៊ីដាបាទនៅពេលថ្ងៃបងណានៅពេលថ្ងៃបាទថ្ងៃពុធក៏បានថ្ងៃអង្គារក៏បានបាទអញ្ចឹងជួបគ្នានៅខាងខេត្តកញ្ចេះបាទហើយសម្រាប់បងអុកញ៉ាម្នាក់ដែរគាត់នៅខាងភ្នំពេញណាគាត់ឲ្យទៅជួយរៀបចំកសិកម្មគាត់នៅខាងជិតភ្នំពេញបាទអញ្ចឹងនឹងដាក់ផែនការទៅជួបគាត់ទៅជួយគាត់ពីផែនការអាជីវកម្មហើយយើងមានដៃគូជួបជជែកគ្នាជាច្រើនបន្តទៀតទៅតាមការរៀបចំផែនការបាទ
ឡាយមួយសារនេះវាដូចយើងតាក់តាក់ជាប់ជាប់មុខមិនអីទេនេះបាទឡាយខ្លីទេបងខ្លីខ្លីទេប៉ុណ្្នឹងហើយហើយសម្រាប់បងប្អូនដែលគាត់បានរៀនគឺគាត់ចេះធ្វើហើយប្រភេទឆ្នាំទាំងអស់នេះហើយជួយព្យាបាលមួនប្រកែមែនតើហើយខ្ញុំបញ្ជាក់ថាឆ្នាំនេះកុំទៅទិញនៅផ្សារបងណាបាទតិចឃើញខ្ញុំធ្វើម្ដងលាមទៀតបងទិញនៅផ្សារបងទិញនៅផ្សារអត់ប្រកែទេបងណាបងដាំដុះខ្លួនឯងបានប្រកែព្រោះយើងដាំដុះខ្លួនឯងអត់ប្រើតាមអត់អត់អត់ប្រើជីគីបាទអញ្ចឹងខ្ញុំសូមធ្វើតែប៉ុណ្្នឹងទៀតទេហើយខ្ញុំបញ្ចប់ការឡាយហើយបងម្នាក់គាត់ទៅរៀនមកបរិញ្ញាគាត់ឡើងធ្វើដំណើរទៅផ្ទះវិញហើយថ្ងៃណាបាទនៅខាងព្រៃវែងហើយនៅខាងបច្ចេកហើយមិនដល់មិញបងនៅខាងជិតរតនគរីគាត់បានមកដែរបាទអូខេហើយហើយនេះវគ្គនេះគឺយើងធ្វើជិត50គីឡូបាទទឹកក្រោយយើងត្រៀម50គីឡូទៀតបាទកិនបញ្ចូលគ្នាបាទយើងកិននេះវគ្គមុនយើងកិនចូលមុនដោយសារយើងមានម៉ាស៊ីនគឺយើងងាយស្រួលនៅក្នុងការកិនបងឃើញយើងដាំដុះខ្លួនឯងបងឃើញណាយើងដាំដុះខ្លួនឯងគឺរុក្ខជាតិគឺយើងឃើញដាំដុះខ្លួនឯងនេះបងណាយើងដាំដុះខ្លួនឯងយើងឃើញហើយបាទណាអូខេបងខ្ញុំសូមបញ្ចប់ការឡាយប៉ុណ្ណឹងហើយដោយសារខ្ញុំមានការងារច្រើនទៀតហើយទៅជួបអតិថិជនផងបាទជួបសមាជិកផងអញ្ចឹងគឺត្រូវការច្រើនបន្តទៀតណាហើយសូមជូនពរឲ្យទទួលបានជោគជ័យទាំងអស់គ្នាបាទលើវិស័យកសិកម្មនិងវិស័យផ្សេងៗណាសម្រាប់គ្រួសារប្រជាជនកម្ពុជាយើងទាំងអស់ណាសូមបន្តការរៀបចំផែនការហើយសូមប្រឹងប្រែងទាំងអស់គ្នាបាទអរគុណច្រើនពីកសិកម្ម400ដែលមានតាំងនៅក្នុងស្រុកកែសមាខេត្តមណ្ឌលគិរីសូមស្វាគមន៍បងប្អូនទាំងអស់គ្នាបាទឆ្នាំ2020បាទ2020ណាឆ្នាំ2020គឺឆ្នាំ2020ហើយសូមបន្តការប្រឹងប្រែងទាំងអស់គ្នាឱសថនេះគឺយើងអាចព្យាបាលបាក់សៃបានគ្រប់ប្រភេទណាស្ទាំងតែព្យាបាលបានគ្រប់ប្រភេទបើយើងសំដល់យកចិត្តទុកដាក់ហើយយើងថែរក្សានឹងការព្យាបាលយកចិត្តទុកដាក់បាទអរគុណច្រើនសូមបញ្ចប់ការឡាយដំណឹងហើយខ្ញុំនឹងទៅជួបអតិថិជននៅហាងកាហ្វេបន្តិចទៀតបាទនៅហាងកាហ្វេបាទហើយនឹងជួបបងបងយើងទៅចែកពីផែនការអាជីវកម្មក៏ដូចជាផែនការការពារសម្រាប់បុត្រធីតារបស់លោកអ្នកក៏ដូចជាផែនការអនាគតសម្រាប់អាជីវកម្មរបស់គាត់ផ្សេងៗណាបាទហ្នឹងហើយអរគុណច្រើនបងបងសូមបញ្ចប់ការឡាយដំណឹងហើយបាទជួបគ្នាបន្តទៀតបងណាបាទអរគុណ